នុញ្ញាតគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមមទាំងអស់គ្នាជាទីមេត្រីសកុនធារយុទៅតែងឡានថ្មី500ចិនតម្លៃរាប់សិបម៉ឺនដុល្លារមិនទាន់ដឹងអីផងស្រាប់តែបងបងកង់3កៅឆៃបើកមកគីលោកទាំងស្រស់ស្រស់តែម្ដងកាលពីពេលថ្មីថ្មីនេះនាថ្ងៃទី22ខែមករាឆ្នាំ2020ខិតជិតដល់ពិធីបុណ្យចូលឆ្នាំចិនភ្លាមតារាចម្រៀងប្រុសដ៏ស្រស់សង្ហាសកុនធារយុក៏បានទិញរថយន្តស្រីទំនើបមួយគ្រឿងម៉ាកលុយស៊ី LX507 ពណ៌សយ៉ាងថ្មីស្រឡាំងតែម្ដងដែលមានតម្លៃមិនក្រោម200,000 ដុល្លារនោះទេដែលធ្វើឲ្យមហាជនមានការភ្ញាក់ផ្អើលជាខ្លាំងបុរសសង្ហានឹងជាតារាចម្រៀងដ៏មានឈ្មោះល្បីក្នុងផលិតកម្មថោនលោកសកុនធារយុត្រូវបានមជ្ឈដ្ឋានមហាជនជាច្រើនជាពិសេសមិត្តយុវវ័យមានការចាប់អារម្មណ៍ចំពោះរូបលោកជាខ្លាំងដោយសារតែទឹកដមសម្លេងដ៏ស្រទន់និងរូបសម្រស់ដ៏ស្រស់សង្ហាផងនោះទើបតារារូបនេះទទួលបាននូវការគាំទ្រយ៉ាងច្រើនទន្ទឹមនឹងនេះដែរក្រោយរថយន្តរបស់លោកជិះមិនទាន់បានមួយខែស្រួលបួលផងនោះស្រាប់តែមុននេះបន្តិចនាថ្ងៃទី17ខែកុម្ភៈឆ្នាំ2020វេលាម៉ោង 2:48 នាទីរសៀលរថយន្តរបស់លោកកំពុងតែធ្វើដំណើរឆ្ពោះទៅកាន់ស្ទំខាំកូស៊ីធីស្ថិតនៅលើផ្លូវអុកញ៉ាមុងរាធីក៏ត្រូវបានម៉ូតូកង់3ឥណ្ឌាមួយគ្រឿងបើកបរមិនប្រុងប្រយ័ត្នក៏បានមកគៀរថយន្តរបស់លោកនៅផ្នែកចំហៀងខាងស្ដាំបណ្ដាលឲ្យឆ្កូតនិងរបកថ្នាំក្នុងនោះដែរលោកសកុនធារយុបានលើកឡើងឲ្យដឹងដែរថាខ្ញុំអត់ដឹងនិយាយយ៉ាងម៉េចជាមួយអ្នកបើកតុកតុកអស់នឹងទេអាងអីលើកដៃសំពះសំទោសឡានខ្ញុំ2-3គ្រឿងហើយលោកបងតុកតុកកៅឆាយរហូនឆ្ងល់បើកបោគ្មានយកក្របភ្នែកមើលឆ្វេងស្ដាំមើលក្រោយខ្លះទេឡានគេថ្លៃថ្លៃណាស់មិនមែនទិញមកជិះហើយឲ្យអ្នកឯងមកបើកប៉ះហើយចេះតែលើកដៃសំពះសំទោសនោះទេចានេះគឺជាសារមួយដែលបញ្ចេញកំហឹងចំពោះអ្នករត់កង់3មួយចំនួនដែលបើកបោមិនប្រុងប្រយ័ត្នហើយទៅប៉ះជាមួយនឹងរថយន្តទំនើបរបស់អ្នកដទៃខ្លួនឯងមិនប្រុងប្រយ័ត្នអាងអីពេលដែលប៉ះគឺលើកដៃសុំទោសគឺចំហើយនេះគឺជារឿងរ៉ាវមួយដែលឡានលោកសកុនធារយុយើងដឹងហើយថាគាត់ទើបតែទិញមិនទាន់បានប៉ុន្មានថ្ងៃស្រួលបួលផងឥឡូវនេះត្រូវបានកង់3គីឆ្កូតបាត់ទៅហើយចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា